ដែលផ្លោះលោទូស្ដាយក្រោយក៏មិនបានថលគឺជាស្រមោលដល់រូឲ្យជឿចាប់ខ្វេសុំតែចិត្តតែស្រវឹងពុកពុកលលីនេះហើយជាវិបត្តិស្នេហ៍របស់ខ្ញុំពុកសុំអង្វរទូជាថ្មីយកដល់ហាត់តែស្រែភ័ក្រីពុកដល់ឬតែជាចាំតែច្រកលំតាំងពីបំទ្រុងបំទឹកតំរបៀបតាសុំតែជួយចិត្តតែស្រវឹងស្នេហ៍Goodbye.